ទេសនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តគឺពាក់ព័ន្ធទៅនឹងអង្គការសហប្រជាជាតិហៅកាត់ថាយូអិននៅថ្ងៃប្រហស្សប្តាហ៍នេះបានទទួលស្គាល់ការឡើងកម្ដៅបំបីកំណត់ត្រាថ្មីមួយដល់ទៅ 18.20ថ្ងៃប្រហស្សប្តាហ៍នេះបានទទួលស្គាល់ពីការកើនឡើងកម្ដៅបំបីកំណត់ត្រាថ្មីមួយនៅលើទ្វីបអង់តាក់ទិករហូតដល់ទៅ នៃប្រទេសអាហ្សង់ទីននៅលើឧបទ្វីបអង់តាក់ទិកកាលពីថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 2020អគ្គលេខាធិការWMO លោកPeteri Thales បានគូបញ្ជាក់ថាការកើនឡើងកម្ដៅបំបីកំណត់ត្រាថ្មីខាងលើមានជាប់ពាក់ព័ន្ធនឹងការប្រែប្រួលអាកាសធាតុនេះបច្ចុប្បន្នក៏បញ្ជាក់ថាការកើនឡើងកម្ដៅបំបីកំណត់ត្រាកាលពីពេលមុនលើទ្វីបអង់តាក់ទិកប៉ូលគឺលើតំបន់ដីគោកនិងតំបន់ជុំវិញកោះនៃទ្វីបមួយនេះគឺ 17កន្លះសញ្ញា5អង្សាសេនៅឯស្ថានីយ៍ស្រាវជ្រាវអេសប៉រិនសាកាលពីថ្ងៃទី 29 ខែមីនាឆ្នាំ 2015 កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពី2អាហារ